ឡើងវមិនណា
្នុងជំនងឡាយជាទីមេត្រីកម្មវិធីទូរទស្សន៍ផ្សាយជាភាសាខ្មែរនៃស្ថានីយវិទ្យុទូរទស្សន៍បាក់លាវមកដល់ពេលនេះចប់តែប៉ុណ្ណេះសូមលោកអ្នកកំលឹករួមចាំទស្សនាកម្មវិធីផ្សាយជាភាសាខ្មែរលើកក្រោយទៀតសូមអរគុណសូមជម្រាបលា